បាទសូមស្វាគមន៍ប្រិមិត្តក្នុងបណ្ដាញសង្គមទាំងអស់គ្នាជាទីមេត្រីគណៈពេលនេះ Real News សូមលើកយកនៅព័ត៌មានសង្គមខ្លីមួយទៀតមកជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាទីសន្តាប់បាទដែលព័ត៌មាននេះដែរមានចំណងជើងថាធ្លាប់រួមសុខរួមទុកបាទប្រពន្ធពលពេញមាត់គាត់ជាប្តីទោះពីកលចរិតប្រុសបែកគ្នាយូរហើយបាទចង់ដឹងខ្លឹមសារលម្អិតយ៉ាងណានោះយើងវិលមកតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាតែម្ដង បាទទូការចាយរំលែកស្ទើរបែកអាកាសក្រោយពីករណី ប្រពន្ធខាងលើក៏បានរៀបរាប់ជាអន្តន័យខ្លឹមសារចាក់ដោតអន្តងចិត្តមហាជនមួយនគរយ៉ាងដូចនេះថាបងស្រីនិយាយថាបរោះវិកលចរិតជាប្តីរបស់គាត់បែកគ្នាយូរហើយបាទជាមួយគ្នានោះក៏មានករណីឈ្មោះថាសូដាវិនបានបញ្ចេញមតិដែលថាមនុស្សស្រីបែបហ្នឹងប្តីស្គួតឬជាល្អឬអាក្រក់ចរិតអាក្រក់ឬល្អកលនៅតែទទួលយកជានិច្ច ដើមទ្រូងភរិយាក៏ក្តានសម្រាប់បរិសុទ្ធចិត្តដៃត្បិតថាលោកពូបាទសតិលែងគ្រប់តែប្រពន្ធគាត់នៅតែស្ម័គ្រមើលទឹកមុខអ្នកមីងទៅក្នុងចិត្តមិនដឹងទ្រាំទ្រង់យ៉ាងណាទេបាទនេះជាការលើកឡើងបាទរបស់កណនី Facebook មួយឈ្មោះថាបាទវិនសូដាបាទបាទសម្រាប់ព័ត៌មានកំសាន្តមួយនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាន ទស្សនានៅព័ត៌មានតាំងពីដើមរហូតដល់ចប់បាទហើយយើងនៅវិលមកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងអត្ថបទបាទព័ត៌មានអាប់ដេតថ្មីៗជាបន្តទៀតបាទបាទចុងក្រោយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងខាងក្រោមម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗបន្ថែមទៀតពី Channel Real News ផងដែរបាទខណៈពេលនេះអរគុណសូមជម្រាបលា